ចាំសូមជម្រាបសួរទូរទស្សន៍អ្នកជំនុំសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីមុខរបរនិងការងារជួយជាមួយនាងខ្ញុំសុជិនជម្រាបជូននៅប្រភេទមុខរបរក៏ដូចជាការងារនិងឥឡូវនេះគឺយើងដំណើរការពាក់ព័ន្ធទៅនឹងសេដ្ឋកិច្ចឌីជីថលច្រើនប្រធានបទនៅថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងសក្តានុពលនិងសេដ្ឋកិច្ចឌីជីថលជម្រាបជូនលោកអ្នកនាងនិងមានកិច្ចសម្ភាសន៍ដែលមានការចូលរួមពីលោកថនវណ្ដុងដែលជាអគ្គនាយកក្រុមហ៊
đông bạn chim hiệp xu số chín sọc sờ bài cha sọc sờ bài thao mà đài bạn to chuỗi chung mùi lời lục bạn đông đại xa tài ở thiên đập bọt dướng ở vẽ muốn dựng bàn được lớn ở pi xa online tràn cha hai tuần tâm tuần đường ba triệu bón thành phi chung mùi covid đập làm bún tụ bay chi miền phía ngọc ngạt khắc sản phẩm bát tây cam bổ chi bạn tái nơi tại miền hà nội pay cha nơi tại miền hà nội pay cả lá hai cả tiêm khuôn chi xã cần mùi rụp thật nực nong bảy bọt covid đập làm bún cơ đôi chi xe tịch digital đại cầm phong đầm ná cá มีการแปรปรวนขนงการสอบติดตามสถานภาพมวยนี่คือจีเรื่องมวยสำคัญจังหวัดบันดงคือจีประธานสมาคมสากลเวกเมนจ่าประจำค่ายกองปงแจมในหนึ่งทุบงคุ้มก็โดยจีจีแกนยุกรมพลกรดอะไรอันในหนึ่งมีเนื้อมุกจุ่มนุ่นฉันฮาวิวอัตเตอร์การติดสารออนไลน์นี่ก็ฉันได้จังจีบอปปิซอสจอยลูกลาลูกเลือกลาหนึ่งเป็นเจ้าแปะปอนต์ตัวหนึ่งพิบจีสากลก็โดยจีอาชีพก็เป็นเด็กก็นั่งมีเอาไว้ได้ข้อคณิตได้จ่าบ่าแมนเทนเตอร์การยุลคืนแต่สนะจิตตูเตอร์บ่มาจุนกอดกระทาสักเรนเพียจีบโกวันจีโกให้ในโยจึกในโยจุบายยตมวยใช่ปะปะหายคันนี้ปะหายใช่ตามปุ๊บสักเรนเพียนั่งวีเลือกปีจีบโกวีเลือกปีวันจีโกใช่ไหมนะบ่าจังประเจ้าท่าสักครึ่งนาทีคือสมดังตะลือบุกุลได้จีเนะชิลุชลาดเวียงไว้ให้กอดอินสปายกอดเมนตะกอดเพื่อไอ้มุ้ยได้เวียมีนกำหนดด้วยประดามทำไมเขาเกให้วิจุยดอกสายปัญหาจะรูมบ่บ่เตะจนช่วยดอกเสียเตะจนให้ก็ช่วยดอกสายปัญหาบ่สังคมได้ให้โดยเพื่อกำหนดชนัยประเด็นใช่ไหมคืออดเพื่อตุนใช่ไหมคือเพื่อกำหนดมาอย่างที่เนื้อแต่งแต่ยัยเลนท่าสักกระนั้นเธอแต่มีนปิสลาวมวยถัดเธอเจเธอมนุ่มอัดมาใส่ใช่ไหมเธอนุ่มอัดมาใส่เธอนุ่มอัดมาใส่ยัยจอมเพศานั้นลุ่มบะสลับติดอย่างนั้นนะปัญหาเมนเทนคือสะครึ่งคือเธอได้จับประเด็นมาชีวกรรมโดยอดจำบัญญัติตุนทมดมจังเมียนในธรรมะยืนเธอประพระทุนเทียนแต่เมียนสรับอุทหชีวโกเมียนมุกลบโบเมียนปลัดพอลปัญได้กดควัตตุนกดควัตติปสาอย่างนั้นนะปัญได้โดยไลสักครึ่งเนื้อทองนะสักครึ่งสักครึ่งยายจอมแกจะชนุนกระดาลปัจจัยเหม็นชนุนกระดาลตือบุ๋มปีบุ๋มปีนตือเฟอร์เอากาศโกหรือโกปนิจโกกอดบัดบองอันทะประโยชน์ดีจึงคือกอดโจลตือตือดอกเสียปัญหาจึงคือกอดตือช่วยดอกเสียปัญหาบ่ติจุนนั่งปัญหาบ่ผลิตโกจีบโกนั่งตามใหญ่ตามระยะจำแนกบ่กอดอย่างนั้นนะยังมีในทากอดทวีจะชนุนกระดาลโยปลัดพอลนั่นลู่อาเตจุนแต่ตามยัยตามยัยกำหนดปลุกปลามุตโฮโดยจีดิจิทัลแพลตฟอร์มมุตโฮโดยจีอีคอมเมิร์ซแพลตฟอร์มทีฟซาออนไลน์จะดามละนั่งละจังกอดเปิดตุนติดตัวปัญไตกอดเปิดกำหนดชนัยประเดิษฐ์เชิญในคนหนึ่งบ่าจังให้ช่วยตัดดอกเสียนั่นนะดอกเสียปัญหาเตจุนดอกเสียปัญหาบ่ผลิตโกได้เกี่ยวกับปงผลิตให้อดเมียนตีพสานั้นให้ดอกเสียปัญหาได้เกษตรกรผลิตเกษตรพอให้อดเมียนตีพสาให้สักครึ่งเธอได้โจรวมครุ่นแต่ดอกเสียปัญหาหนึ่งบ่าบ่าในยุคจอมในสกมัยเมียนตีพสาฉะนั้นโดยชมทรบเลิกมาคือปมดอกพรำแต่ดอกปมวยเลียนเนี่ยนั่งไอจะตีพสาจ้อผลิตภัณฑ์เมียนออดเมียนบ่าเมียนผลิตภัณฑ์จังว่าแต่มนุษย์ดำเมียนจำเนียงมาไกลชนัยผลิตภัณฑ์นั้นอัศรบแต่หนึ่งดมรายกาบอติฟซาแต่มนุษย์เมาดำไป
ដើម្បីធ្វើយ៉ាងណាឲ្យផលិតផលដែលកសិករផលិតករផលិតបានហ្នឹងឲ្យត្រូវនឹងតម្រូវការទីផ្សារនេះហ្នឹងហៅថាសក្តានុពលចា៎សក្តានុពលអញ្ចឹងយើងទទួលបានអីទទួលបានភាគលាភនិងអត្ថប្រយោជន៍ចេញពីគំនិតដូចផ្ដើមចេញមកពីការងារដែលយើងព្រួយផ្ដើមទៅនឹងឯងហើយណាអ្នកផ្ដល់ផលប្រយោជន៍ឲ្យគាត់គឺអតិជនគាត់ផ្ដល់សេវាឲ្យគាត់ណាទូទាត់ជា fee ជាសេវាថ្លៃសេវាដែលគាត់បានមកជួយដោះបញ្ហាហ្នឹងឯងហ្នឹងឯងគឺជាស្អីមួយដែលហៅថាសហគ្រិនភាពហ្នឹងចា៎នេះជាភាពខុសគ្នារវាងសហគ្រិនភាពក៏ដូចជាអាជីវករតាមពិតទៅតាមរយៈការបកស្រាយរបស់លោកទើបយើងអាចកំណត់ថាពួកគាត់មានភាពខុសប្លែកពីគ្នាបែបនេះប៉ុន្តែគាត់នៅត្រូវការគ្នាទៅវិញទៅមកបាទបាទសហគ្រិនមិនអាចអត់អាចអោះអត់អាចធ្វើអីអត់មានទីផ្សារបានទេគឺត្រូវការអតិជនហើយក៏គាត់មិនអាចធ្វើតែឯងដល់អត់មានផលិតករជំនាញបានដែរអញ្ចឹងណាអញ្ចឹងគឺគាត់ត្រូវតែធ្វើអីមួយដែលរបស់ដែលអត់មានតម្លៃឲ្យទៅជារបស់មានតម្លៃឧទាហរណ៍ដូចជាស្រូវ1គីឡូផលិតចិញ្ចៀងកបានប្រមាណខាំហើយនៅក្នុង1ខាំឬក៏ថាងក1គីឡូចុះលក់នៅក្នុងទីផ្សារថា1គីឡូ1000ចា៎ធម្មតាប៉ុន្តែបើគាត់យកមកវិចខ្ចប់ត្រឹមត្រូវល្អដាក់graphic design ល្អហើយនិយាយអំពីគុណប្រយោជន៍អត្ថប្រយោជន៍នៃស្រូវហ្នឹងទៅដល់អតិជនគាត់មិនមែនលក់មក1គីឡូ1000ទេគាត់អាចលក់1គីឡូឡើងដល់1ដុល្លារឧទាហរណ៍ដោយសារគាត់ដាក់អាកំណត់ដូចដើមហ្នឹងមកហើយគាត់ធ្វើអា story telling ប្រាប់ពីថាណាស់គេអ្នកផលិតអញ្ចឹងហើយអត្ថប្រយោជន៍អីខ្លះដែលគាត់ញ៉ាំកោដល់កោសម្រូបចុះកាលមុនយើងចេះចោលអញ្ចឹងឥឡូវត្រូវការវិញប៉ុន្តែនឹងត្រូវការអញ្ចឹងត្រូវការភាពជាសហគ្រិននឹងទៅយកកោសម្រូបនឹងយកវិច្ឆិកប់ដើម្បីទៅដោះស្រាយបញ្ហាអតិជនដែលគាត់មានជំងឺទឹកនោមផ្អែមឧទាហរណ៍គាត់អត់អាចញ៉ាំអង្គរដែលមានរសជាតិផ្អែមកោសម្រូបទេគឺត្រូវតែញ៉ាំមានញ៉ាំកោសម្រិតទេគឺគាត់ត្រូវញ៉ាំកោសម្រូបចា៎ចា៎អញ្ចឹងគឺកន្លែងនឹងឯងដែលហៅថាភាពខុសគ្នារវាងអាជីវករនិងសហគ្រិននៅកន្លែងហ្នឹងឯងបាទចា៎យើងនិយាយអំពីសហគ្រិនភាពហើយចុះពាក់ព័ន្ធទៅនឹងសេដ្ឋកិច្ច Digital វិញសហគ្រិនភាពហើយនឹងសេដ្ឋកិច្ច Digital មានអ្វីពាក់ព័ន្ធគ្នាឬក៏អំឡុងពេល COVID-19 ឬក៏ស្ថានភាពដែលយើងទោះបីជាមិន COVID-19 ប៉ុន្តែយើងស្ថិតនៅក្នុងពេលមួយដែលបងប្អូនប្រជាពលរដ្ឋខ្មែរក៏ចាប់អារម្មណ៍ទៅលើសេដ្ឋកិច្ចឬក៏អាចហៅថាផ្សារអនឡាញក៏ច្រើនឥឡូវនេះគឺយើងវិវត្តទៅបែបហ្នឹងហើយពិភពលោកក៏វិវត្តដែរអញ្ចឹងពាក់ព័ន្ធហ្នឹងសេដ្ឋកិច្ច Digital ហើយនិងសក្តានុពលមានអ្វីជាតំណែងដំណងគ្នាឬក៏មានប្រយោជន៍អ្វីខ្លះសម្រាប់ការយល់ដឹងទៅលើសេដ្ឋកិច្ច Digital នេះបាទបាទដូចខ្ញុំបញ្ជាក់អញ្ចឹងគឺថាមែនទែនទៅគឺសក្តានុពលឬក៏បុគ្គលជាសហគ្រិនហ្នឹងមិនចាំបាច់តែបុគ្គលទី2ទី3មកតាំងខ្លួនជាសហគ្រិនទេមានន័យថាពាណិជ្ជករខ្លួនឯងក៏គាត់ត្រូវវិវត្តខ្លួនឯងចេញពីពាណិជ្ជករធម្មតាទៅជាសហគ្រិនដែរចា៎ដោយអីតាមរយៈការអភិវឌ្ឍខ្លួនតាមរយៈការរៀនសូត្រតាមរយៈការចូលរួម network ជាមួយនឹងសមាគមអាជីវកម្មឧទាហរណ៍សមាគមសហគ្រិនវ័យក្មេងអញ្ចឹងចុះអញ្ចឹងណាអញ្ចឹងចូលមកគឺមានវគ្គបណ្ដុះបណ្ដាលច្រើនគេបង្រៀនអ្វីទៅហៅថាសហគ្រិនភាពអីអញ្ចឹងអញ្ចឹងណាអញ្ចឹងពាក្យថាសហគ្រិនគឺលើសតែពីអង្គុយលក់អីវ៉ាន់ដូចអាជីវករនៅតាមផ្សារធម្មតាលើសពីអតិជនចាំអតិជនបែរជាអាចទៅរកអតិជនបាទបាទអញ្ចឹងបានគេនិយាយថានិយាយពីបរោះ3នាក់ណាបរោះទី1គាត់ចង់ញ៉ាំសាច់ទុនសាយសាច់ទុនសាយបាទគាត់ដាក់ធ្នាក់តាក់ចូលនឹងមេជើងគាត់ភ្ជាប់ជាមួយនឹងដើមឈើហើយគាត់ដេកចាំទុនសាយរត់មកបុកចូលជាប់ធ្នាក់ហ្នឹងរត់ចូលតាក់គាត់វិញបាទចូលតាក់ចា៎ហ្នឹងបរោះទី1បរោះទី1បាទបរោះទី2គាត់ចង់ញ៉ាំសាច់ទុនសាយដែរគាត់មានស្នាគាត់មានធ្នូគាត់ដើររុកពេញព្រៃដើម្បីរកទុនសាយចាអញ្ចឹងណាបាទហ្នឹងគឺគាត់ចង់បានសាច់ទុនសាយញ៉ាំដែរប៉ុន្តែគាត់អត់ស្គាល់ថាទុនសាយនៅតណាអីតណាទេអញ្ចឹងណាគាត់ដឹងថាក្នុងព្រៃហ្នឹងដឹងថាមានសាយអញ្ចឹងជាយាមរកដោយកម្លាំងចាបាទបរោះទី3គាត់ចង់ញ៉ាំសាច់ទុនសាយប៉ុន្តែគាត់ត្រូវសិក្សាថាទុនសាយ
ទម្លាប់របស់ទុនសាយចេញរស់ស៊ីម៉ងម៉ានចាហើយវាចូលចិត្តស៊ីអីចាអញ្ចឹងត្រូវដាក់ចំណីតាក់សត្វទុនសាយចេញមកហើយបន្តទៅគាត់ធ្វើអង្គប់ឬក៏ធ្វើជុងដើម្បីចាប់ទុនសាយនឹងអញ្ចឹងគាត់សិក្សាទុនសាយច្បាស់ថាទុនសាយចូលចិត្តអីទុនសាយចេញម៉ងម៉ានហើយវាចេញមកវាស៊ីអីអញ្ចឹងណាហើយគាត់រៀបចំតាក់ដើម្បីចាប់សត្វទុនសាយនឹងអញ្ចឹងមានន័យថានេះគឺជាសហគ្រិនបរោះទី3ហ៎ចាចាបាទហើយកន្លងទៅឧទាហរណ៍ជីវករនៅក្នុងផ្សារនៅក្នុងផ្សារហ្នឹងមានតូបអីវ៉ាន់ចាប់ហួយអញ្ចឹងទៅគាត់ចេះតែអង្គុយលក់បោះរុយហ្នឹងហើយអញ្ចឹងចាំឲ្យគេមកទិញអញ្ចឹងចាបាទហើយម្យ៉ាងទៀតតិចជីវករខ្លះគាត់ដាក់មានលម្អណាដាក់អីវ៉ាន់មួយលម្អដើរពេញតែភូមិពីភូមិមួយទៅភូមិមួយអញ្ចឹងចាពីពីតំបន់មួយទៅតំបន់មួយប៉ុន្តែគាត់ទៅដឹងថាគាត់ទៅនឹងទៅរកអតិជនមួយណាហើយផលិតផលរបស់គាត់នឹងត្រូវនឹងតម្រូវការអតិជននឹងអត់អញ្ចឹងអញ្ចឹងមានន័យថានៅក្នុងយុគសម័យនេះអ្វីៗប្រែប្រួលចាបាទអ្វីៗប្រែប្រួលដូចនេះទាំងអាជីវករពាណិជ្ជករត្រូវតែវិវត្តខ្លួនត្រូវរៀនសូត្រអភិវឌ្ឍចំណេះដឹងហើយផងអភិវឌ្ឍជំនាញរបស់ខ្លួនឲ្យល្អជាងមុនបាទហើយជាមួយគ្នានេះដែរយុវវ័យសម័យថ្មីដែលរៀនចេះចេញពីសាលាចេញពីសកលវិទ្យាល័យត្រូវតែជួយដោះស្រាយបញ្ហាសង្គមហ្នឹងអញ្ចឹងគឺត្រូវតែរៀនសូត្រអ្វីទៅហៅថាសហគ្រិតហ្នឹងឯងអញ្ចឹងខ្ញុំឧទាហរណ៍ថាសម័យកាលហ្នឹងគឺយើងកំពុងជួបវិបត្តិសម័យកូវីដចា៎បាទអញ្ចឹងយើងត្រូវសួរថាអីវ៉ាន់ផលិតផលដែលយើងផលិតដែលយើងនាំចូលមកដែលយើងទិញកាត់ស្តុកចូលមកសួរថាអីវ៉ាន់ហ្នឹងយើងកាត់ស្តុកចូលមកក្តីយើងនាំចូលក្តីយើងផលិតខ្លួនឯងក្តីតើយើងដឹងទេថាអតិជនរបស់ផលិតផលហ្នឹងជាណាប្រុសឬស្រីចា៎បាទក្មេងឬចាស់ចា៎អញ្ចឹងណាយុវវ័យឬក៏យុវចាស់បាទឬក៏កុមារគាត់ឲ្យស្គាល់ច្បាស់ថាហើយអតិជនហ្នឹងប្រមាណអ្នកហើយគាត់income ចំណូលរបស់គាត់ក្នុងមួយខែចំណូលប្រមាណដូចបើអតិជនរបស់យើងយើងចង់ទៅទិញយើងចង់ទៅលក់ឲ្យគាត់អញ្ចឹងណាគាត់រកចំណូលបានមួយខែ250ហើយផលិតផលរបស់យើងគាត់តែ1500ដុល្លារបាត់ទៅ convince គាត់ទៅចុះចូលគាត់ទិញសួរថាគាត់មានលុយទិញអត់គាត់ស្រឡាញ់គាត់ពេញចិត្តប៉ុន្តែថវិកាក្នុងហោប៉ៅរបស់គាត់នឹងវាតិចជាងផលិតផលយើងព្យាយាមទៅលក់ឲ្យគាត់ចាត្រូវខត់ចិត្តអត់ទិញវិញបាទអញ្ចឹងមានន័យថាកន្លែងហ្នឹងគឺត្រូវមានសហគ្រិនភាពថាអីវ៉ាន់របស់យើងជាស្អីអញ្ចឹងហើយភាពពិសេសរបស់អីវ៉ាន់របស់យើងផលិតផលរបស់យើងហ្នឹងនៅត្រង់ណាដែលចាំបាច់អតិជនមកប្រើប្រាស់របស់យើងហើយអតិជនរបស់យើងជាណានាជាបរោះជាត្រីក្មេងចាស់ជាសិស្សសាលាជាជីវករជាមុខចំនួនជាអគ្គនាយកឬក៏ពួកគាត់ជាអ្នកមានអ្នកក្រចំណូលរបស់គាត់យ៉ាងម៉េចកន្លែងនេះឯងដែលហៅថាសក្តានុពលត្រូវមានចំណេះបែបហ្នឹងចា៎អញ្ចឹងណាហើយរាល់ថ្ងៃបាតុភូតនៃការប្រែប្រួលយ៉ាងម៉េចនៃសង្គមនៃការដោះដូរមុខតំណែងចា៎អញ្ចឹងការដោះដូរមុខតំណែងសម័យនេះគឺអត់ដូចមុនដោយសារអីដោយសារមនុស្សខ្លាចរអានឹងជំងឺឆ្លងជំងឺកូវីដដូចនេះចង់មនុស្សត្រូវតែបខំប្រើប្រាស់ e-commerce platform digital platform ដូចជា Facebook Instagram Telegram ជាដើមប៉ុន្តែនោះវាជា platform ដើម្បីត្រឹមតែធ្វើ marketing promotion ឲ្យគេស្គាល់ទេប៉ុន្តែចុងក្រោយលក់តាមរយៈអីគឺត្រូវតែលក់តាមរយៈ platformហើយក្នុង platform ហ្នឹងហេតុអីបានចាំបាច់ត្រូវលក់ជាមួយ platform ហ្នឹងដោយសារក្នុង platform ហ្នឹងមានប្រព័ន្ធទូទាត់ណាគេហៅថា e-payment gateway ចា៎ជាមួយធនាគារមួយ e-banking អីជាដើមបាទហ្នឹងបាទដោយសារតែនៅក្នុង platform ហ្នឹងដោយសារនៅក្នុងវេទិកាហ្នឹងវាមានសេវាដឹកជញ្ជូនបាទហើយដោយសារ platform ហ្នឹងគ្រប់គ្រងដោយក្រុមហ៊ុនដែលមានinvestment រាប់លានដុល្លារនៅវិក្រ័យដើម្បីធានានៅគុណភាពសេវាចា៎នឹងធានាគុណភាពអីវ៉ាន់ដែលគាត់ទិញតាមរយៈ platform ហ្នឹងចា៎បាទអញ្ចឹងអាជីវករដែលគាត់លក់អនឡាញកន្លងទៅដែលមិនមែនលក់តាម online ក៏គាត់អាចពិចារណាចាប់យក e-commerce platform ណាមួយដែលទុកចិត្តហើយដែលជឿជាក់បានហើយដែលមានផលប្រយោជន៍ចា៎អ្នកដែលកំពុងទៅលក់ online តាម Facebook តាមអីអីតិចទៀតអាចហួសសម័យពីព្រោះគេលែងជឿ
ឧទាហរណ៍ថាភាគច្រើនបញ្ហារឿងដឹកជញ្ជូនបាទហើយអតិជនមកច្រើនពេកតម្លាក់លេខតម្លាក់លេខជុំកាលអត់បានខលទៅគេចា៎អញ្ចឹងណាវាបាត់បង់អតិជនហើយគេ complain ជុំកាលដាក់អីវ៉ាន់ទៅវាអត់ត្រូវនឹងអាស្អីដែលគេកំងដោយសារអីដោយសារយើងអត់មានអត់មានប្រព័ន្ធគ្រប់គ្រង stock ចេញចូលហើយនឹងគ្រប់គ្រងអតិជនចង់បានអីត្រូវការអីនឹងវាមេស៊ីអញ្ចឹងណាអញ្ចឹងយើងចាំបាច់ត្រូវការចាប់យក digital platform មួយដែលមានក្រុមហ៊ុនច្បាស់លាស់គ្រប់គ្រងចាត់ចែងនៅការគ្រប់គ្រងផលិតផលឬក៏ transition ប្រតិបត្តិការទិញលក់នឹងឯងបាទឧទាហរណ៍ដូច Alibaba គាត់អត់មានអីវ៉ាន់ខ្លួនឯងទេវាគ្រាន់តែជាវេទិកាផ្សារភ្ជាប់រវាងអ្នកលក់និងអ្នកទិញដែរចា៎ដោយដូចគ្នាដែរវគ្គមុនខ្ញុំបានណែនាំពីផ្សារ one to one វាជា platform digital platform មួយដែលជួយឲ្យសេដ្ឋកិច្ចលូតលាស់ធំធាត់ហើយប្រកបដោយចីរភាពដែរចា៎ចា៎យើងឃើញថាភាពជាសហគ្រិនហើយស្ថិតនៅក្នុងបរិបទសេដ្ឋកិច្ច Digital គឺជារឿងមួយដែលសំខាន់ហើយអាចជួយទៅដល់អាជីវករឬក៏អ្នកលក់ទៅតាមយើងហៅថាលក្ខណៈប្រពៃណីចាលក់នៅតាមផ្ទះលក់នៅតាមទីតាំងផ្សេងៗរបស់គាត់ជាដើមមានអត្ថប្រយោជន៍ហើយចង់សួរលោកបណ្ដុងថាបើសិនជាបើគាត់មានដៃគូសហការជាសហគ្រិនអត់បញ្ហាទេតែបើសិនជាគាត់ចង់វិវត្តខ្លួនដែលជាបច្ចុប្បន្នជាអាជីវករពាណិជ្ជករជាដើមទៅជាសហគ្រិនមួយរូបវិញអញ្ចឹងសួរថាពិបាកដែរឬក៏អត់ព្រោះគាត់ដឹងហើយថាបើគាត់ទៅដល់គឺគាត់នឹងទទួលបានអត្ថប្រយោជន៍អីខ្លះវាល្អយ៉ាងម៉េចខ្លះតែមុនទៅដល់ហ្នឹងដោយលោកលើកឡើងថាត្រូវរៀនផងត្រូវស្វែងយល់ស្អីស្អីផ្សេងផងគ្រាន់តែខ្ញុំស្ដាប់វាស្មុគស្មាញបន្តិចអញ្ចឹងចង់ដឹងថាលោកមានបទពិសោធន៍នៅក្នុងវិស័យនេះស្រាប់អញ្ចឹងពិបាកទេសម្រាប់គាត់ព្រោះថាអ្នកខ្លះគាត់ជាយុវជនអ្នកខ្លះគាត់វ័យកណ្ដាលទៅឬក៏គាត់អាចថាលើសពីនឹងទៀតតើគាត់អាចវិវត្តខ្លួនចូលមកក្នុងភាពជាសហគ្រិននេះបានពិបាកកម្រិតណាឬក៏យ៉ាងម៉េចខ្លះចា៎បាទតាមពិតពេលខ្លះយើងច្រឡំទៀតច្រឡំថាសហគ្រិនហ្នឹងគាត់ឡែខោអាវធំធំក្បាត់កោរៀបចំខ្លួនរៀបចំមើលទៅហឺហានឹងបានហៅថាសហគ្រិនមែនទេពីតសហគ្រិនហ្នឹងគឺទោះបីជាពួកគាត់ជាអ្នកលក់ក៏ដោយពួកគាត់ធ្វើការផ្សព្វផ្សាយក៏ដោយ graphic design ក៏ដោយគាត់កាន់លុយក៏ដោយចា៎អញ្ចឹងណាហើយពួកគាត់ជាម្ចាស់ជីវកម្មក៏ដោយពួកគាត់ធ្វើការរួមគ្នាដូចនេះសមាសធាតនៃបុគ្គលទាំងអស់ម្នាក់ម្នាក់ហ្នឹងទាំងអស់នោះជាសហគ្រិនបាទចាចាហើយបុគ្គលដែលធ្វើអីតែឯងធ្វើរឿងពីខៅតាពីកដល់ដល់ងោណាចាអង់គ្លេសថា A ដល់ Z ធ្វើតែឯងអាហ្នឹងមានសហគ្រិនអញ្ចឹងសហគ្រិនហ្នឹងគឺត្រូវតែចេះ leverage resource ពីគ្នាទៅវិញទៅមកធ្វើចេះ synergy រួមកម្លាំងគ្នាណ៎ណាចេះអីណ៎ណាបកែអីណ៎ណាជំនាញអីធ្វើនឹងហើយធ្វើរួមគ្នាដើម្បីអត្ថប្រយោជន៍រួមហើយគោលដៅរួមចា៎ចា៎ឧទាហរណ៍ថាអ្នកដែលគាត់ខ្លាំងផ្នែកខាងផលិតគាត់ផលិតប៉ុន្តែគាត់ទៅរកអ្នកដែលជួយឲ្យយោបល់ថាតើផលិតរបស់អីដែលមានទីផ្សារចា៎ចា៎បាទគាត់ទៅបើកចិត្តទៅលាយភ្លាមទទួលយកមនុស្សទី2មកឲ្យយោបល់គាត់ជាសហគ្រិនដែរអូអញ្ចឹងចា៎ចា៎ចង់នេះអញ្ចឹងអញ្ចឹងមានន័យថាពាក្យសហគ្រិនគឺមនុស្សដែលបើកចិត្តទៅលាយធ្វើការជាមួយគ្នាហើយចុងក្រោយចែកផលប្រយោជន៍គ្នារស់ជាមួយគ្នាហើយធំធាត់ជាមួយគ្នានោះឯងដែលហៅថាសហគ្រិនហើយពួកគាត់ធ្វើអត់គិតសៅរ៍អាទិត្យអញ្ចឹងគាត់អត់គិតថាធ្វើភ្លាមយកលុយភ្លាមឧទាហរណ៍ថាអីវ៉ាន់ហ្នឹងអត់មានទេក្នុងស្រុកខ្មែរគាត់ចេះធ្វើតែឯងប៉ុន្តែគាត់លក់តែមួយធ្វើអ្នកមានហ្មងអញ្ចឹងគាត់អត់ចង់រក្សាទីផ្សារទេអញ្ចឹងមានតែគាត់សម្លាប់ទីផ្សារចាចាចង់និយាយអញ្ចឹងអញ្ចឹងកាលណាគាត់សម្លាប់ទីផ្សារគឺមិនមែនសហគ្រិនទេចាអញ្ចឹងសហគ្រិនតលគាត់ចិញ្ចឹមទីផ្សារហ្នឹងអញ្ចឹងមានតែគាត់លក់ក្នុងតម្លៃសមរម្យតម្លៃទីផ្សារហើយទីផ្សារអាចផេបានហើយអាចទូទាត់បានអាចafford to pay ណាគាត់អាចទូទាត់បានគាត់អាចទិញបានបាទទិញពើផ្ទះបានរយៈពេលវែងហើយអាជីវកម្មរបស់យើងឈរលើទីផ្សារបានយូរនឹងឯងគឺជាសហគ្រិនហើយ
បាទអញ្ចឹងត្រឡប់មកវិញដោយសារសម័យនេះគឺជាសម័យកាលប្រែប្រួលទៅជា digital economic ហើយអញ្ចឹងយើងត្រូវតែផ្សារភ្ជាប់ផលិតផលរបស់យើងសេវាកម្មរបស់យើងទៅ digital យើងអត់ចេះប៉ុន្តែទៅរកអ្នកដែលមាន digital platform ហ្នឹងមកលក់អីវ៉ាន់របស់យើងហ្នឹងចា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 អញ្ចឹងនេះជាសកម្មភាពក៏ដូចជាសេដ្ឋកិច្ច digital ហើយការស្វែងយល់អំពីចំណុចទាំងអស់នេះគឺពិតជាសំខាន់ទៅតាមបរិបទនៃជំងឺ Covid ផងហើយការវិវត្តនៃឧស្សាហកម្ម 4.0 ផងដែរចាអរគុណលោកវ៉ាន់ដុងមែនតើដែលបានជើញចូលរួមក្នុងកម្មវិធីបានលំអិតជួយអ្នកក្បោះក្បាយពាក់ព័ន្ធទៅសេដ្ឋកិច្ចចាសេដ្ឋកិច្ចdigital នេះផងក៏ជាសកម្មភាពនេះផងដែរចាទស្សនានិកជនជាទីមេត្រីលោកអ្នកបានទស្សនានៅប្រធានបទដ៏សំខាន់មួយនេះហើយក្នុងវិស័យការងារក៏ដូចជាអាជីវកម្មរបស់លោកអ្នកពិតជាត្រូវការយ៉ាងចាំបាច់នៅចំណេះដឹងបន្ថែមពីព្រោះថាការវិវត្តពីមួយថ្ងៃទៅមួយថ្ងៃគឺប្រែប្រួលរហូតដូច្នេះត្រូវតាមតនសម័យកាលលោកអ្នកអាចរស់បានក៏ដូចជាឈរបាននៅក្នុងស្ថានភាពដ៏លំបាកមួយនេះទាំងអស់គ្នាដែរអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកពីកម្មវិធីនេះផងដែរហើយជម្រាបជូនលោកនាងនៅប្រធានបទសំខាន់ជាច្រើនទៀតនៅសប្តាហ៍ក្រោយនៅពេលនេះនាងខ្ញុំសុជិនក៏ដូចជាលោកថនវ៉ាន់ដុងនឹងកម្មវិធីសូមអរគុណនិងសូមជម្រាបលា